រុស្ស៊ីថាណាតូគួរតែរៀបចំកិច្ចប្រជុំបន្ទាន់មួយជុំវិញការបំពុះបំពង់អ៊ូស្មាន់ណតត្រីមអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាបាននិយាយថាអង្គការណាតូគួរតែបើកកិច្ចប្រជុំបន្ទាន់មួយដើម្បីពិភាក្សាអំពីការបំផ្ទុះអ៊ូស្មាន់ណតត្រីមកាលពីខែកញ្ញាឆ្នាំមុននេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នាថ្ងៃអាទិត្យទី12ខែកុម្ភៈឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាអ្នកកសែតស៊ើបអង្កេតជើងចាស់លោកស៊ីម៉ូហឺបាននិយាយនៅក្នុងរបាយការណ៍ដែលបោះពុម្ពផ្សាយខ្លួនឯងកាលពីថ្ងៃពុធដោយដកស្រង់ពីប្រភពដែលមិនបញ្ចេញឈ្មោះបានឲ្យដឹងថាអ្នកមុជទឹករបស់កងទ័ពជើងទឹកអាមេរិកបានបំផ្លាញបំពង់បង្ហូរប្រេងដោយមានអាមេរិកនៅពីក្រោយរឿងនេះអ្នកកសែតស៊ើបអង្កេតជើងចាស់លោកស៊ីម៉ូហឺយ៉ាងណាមិញសេតវិមានបានច្រានចោលនៅរបាយការណ៍ថ្មីមួយរបស់អ្នកកសែតស៊ើបអង្កេតជើងចាស់រូបនេះដោយលើកឡើងថាជាការប្រឌិតទាំងស្រុងនិងជារឿងមិនពិតចំពោះការអះអាងដែលថាសហរដ្ឋអាមេរិកជាអ្នកនៅពីក្រោយការបំផ្ទុះបំពង់បង្ហូរប្រេងនិងអ៊ូស្មាន់ណតត្រីមដែលជាបំពង់បញ្ជូនអ៊ូស្មាន់រុស្ស៊ីទៅកាន់ប្រទេសអាល្លឺម៉ង់ប្រទេសស៊ុយអែតនិងដាណូម៉ាដែលស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសបានសន្និដ្ឋានថាការបំផ្ទុះនេះទំនងជាត្រូវបានបំផ្ទុះដោយចេតនាប៉ុន្តែមិនទាន់បាននិយាយថាអ្នកណាជាអ្នកទទួលខុសត្រូវនោះទេតែកតិននឹងបញ្ហានេះសហរដ្ឋអាមេរិកនិងអង្គការសិទ្ធិសញ្ញាអត្តឡង់ទិចបានហៅឧបទ្ទវហេតុនេះថាជាសកម្មភាពបំផ្លិចបំផ្លាញខណៈទីក្រុងមូស្គូបានស្ដីបន្ទោសលោកខាងលិចចំពោះការបំផ្ទុះដែលមិនអាចពន្យល់បានដោយបណ្ដាលឲ្យទំនាក់ទំនងមានការប្រេះឆាកាន់តែធ្ងន់ធ្ងរឡើងទោះជាយ៉ាងណាក៏ដោយភាគីទាំងសងខាងមិនបានផ្ដល់ភស្តុតាងនៃការបំផ្ទុះនោះទេសូមជម្រាបថារហូតមកដល់ពេលនេះមិនទាន់មានភស្តុតាងឬការដាក់បន្ទុកណាមួយជាក់លាក់នោះទេខណៈបណ្ដាប្រទេសលោកខាងលិចបានចោទប្រកាន់រុស្ស៊ីជុំវិញការបំផ្ទុះអ៊ូស្មាន់ណតត្រីមរបស់ខ្លួនឯងទៅវិញសូមអរគុណចំពោះការគាំទ្រ Top News